ាសួរបងប្អូននេះការងាររបស់ពួកខ្ញុំនេះអឺមកខាងណាជក់បាវកាយបងប្អូននេះកាយប្រមាញ់ទឹកឲ្យវាហូរចេញមកបងនឹងតាមនឹងហូរតាមវា5-600ម៉ែត្រកាយមកចឹងមករហូតអឺមិនឡាយទៅចុចវាបើចុចឡើងដែរទេឡាយទៅវាទៅឲ្យវាទៅខោបាទរៀបទូបងប្អូនទីទីមេត្រីខ្ញុំមកគ្រោះទៀតហើយខ្ញុំមកមើលនេះហៅយកបេះដូងមកគឺអានេះជឿនចេញទឹកវិញបងរស់ដុល្លារខ្ញុំបងកាយដប់វិញនេះតាមភាពគាត់ធ្វើការមកថ្ងៃគឺតែការមកខ្ញុំគាត់ចាប់បានប្រហែល2ម៉ែត្រអីទេចន្លាយដែរបងម៉ែត្រចាំរហូតបើតែការឈរមើលព្រឹកមិញគាត់10នាទីម្នាក់ប្រហែល10ម៉ែត្រហើយឡាយដែរបាទអត់ទេហ្នឹងហ្នឹងកាយចឹងហេហ្នឹងហ្នឹងកាត់កាយតែចេញហ៎ហ្នឹងដកវិញបងខ្លះឈរទៅហើយបងខ្លះយកប៉ែចាក់កាត់ធ្វើលក្ខណៈលក្ខណៈហ្នឹងទៅបងនេះក៏ខ្ញុំមមនិយាយតិចនេះស្មៅស្ពាន់ឆ្នាំមកបងនោះទៅហៅវែកហកឡើងដេកហ្នឹងស្អីខ្លាំងបងខ្ញុំនឹងគេឲ្យមើលការខុសត្រូវអញ្ចឹងខ្ញុំមិនសូវធ្វើទេខ្ញុំគាត់ថតទេអឺឃើញដាច់ហ៎ហ៎អត់ប្រើកម្លាំងបងថ្ងៃសុខកុំឲ្យប្រខំពេកអត់ទួគេទួឯងដល់ស្អីទៅអីអត់ទួយ៉ាងអស់លីងយ៉ាងចង់ធ្វើមានចុះបងសុំសួរមើលអាហ្នឹងគេកាយដើម្បីអីបងព្រោះណាបងមានច្រើននឹងឡើងនេះបាទទាំងអស់ហ្នឹងបងណាមានសមត្ថភាពឆ្លើយបងនេះគាត់គាត់ចេះតែកូរ៉េគាត់កូរ៉េទេតាមមិនដើម្បីនេះតាមច្រើនដើម្បីនេះក៏បីដែរមិនចង់ម៉ាត់មកកុំឲ្យខ្ញុំសួរនឹងវាវាថោកកាយដើម្បីអស់នេះដល់ពេលរៀងមកទៅអាណោះនិយាយទៅគាត់ត្រូវបាទបបន្ទួនិយាយដល់អូននឹងត្រូវអឺមកញ៉េតែនិយាយដល់បងមកត្រូវមកទីតែខ្ញុំមកមកអត់ឯងគាត់ខ្ចីតែមកនេះគាត់ដាក់ខាងខ្លងមកគាត់កាប់ផងគាត់អូខេអ្នកចេញខ្លងគូផងគាត់ស្ការនេះរាប់រងអាការយកខ្ចីតែនិយាយទេបងគាត់ជំនាញកាត់កាត់ឈើកាត់អីមិនមែនកាត់តតែកាត់ឈើកាត់លូកាត់អីកាត់ស្មៅកាត់ស្មៅបងនេះវិញណាគាត់ហ่าខ្ញុំមកចង់វិញអឺវិញមកមកដល់មកធ្វើបងហ្នឹងរងរងចាំតិចបើដល់ហើយខ្ញុំធ្វើចាំតិចរែនរែននឹងចាំមើលបាទនឹងបងនេះខ្ញុំជាងគេមិនធំអីទេទៅមកដល់ឲ្យទុកធំជាងគេអូអ្នកកាន់កាមេរ៉ាមកថតដល់ទីយ៉ាងមេវិជាការមានវិជាការបាទនោះមេថ្នាក់ដឹកនាំគាត់មានវិជាការនេះគាត់សំឡាងគាត់មកគ្រឿងហ្នឹងវិជាការអញ្ចឹងឲ្យតែមានវិធីធ្វើការគាត់ទៅវិជារហូតឲ្យតែមានវិជាការពីលើមកគឺខ្ញុំធ្វើហើយបាទនេះថាផ្ទះណាមានការអញ្ចឹងខ្វះអ្នករើតុកឬអីហ្នឹងគាត់អ្នកវិជាការទៅហើយបាទអស់ហើយចឹងថតយូរពេកអ្នកកាប់កាប់គេខំថ្មិញណោះបងនោះបាទជួនទឹកធ្វើមនុស្សហ្នឹងហើយអត់ទ
bye bye ជម្រាបលាមើលកំសាន្តលេងបាទ